គេអត់បរិនចង់យកផៅកូចង់យកផៅកូអូគេបាក់បេះចុះអូយមួយថ្ងៃគេទៅដូចលវល់រហូតមួងណាចាស់មើបាត់តែសែបងអោនមើបាក់បេះចុះអូមើម៉ាក់មើអានោះស្អីគេកូននេះអានេះស្អីគេនេះបេះនេះបងអោនណានេះនឹងអីបេះបេះជួយបេះឡយម៉ែមើម៉ាក់មើទីងមើអូនមើបេះបិចឡយម៉ែបិចមានរុកតកតាទៀតមើម៉ាក់មើណាបិចគេនៅត្រង់ណាកូនណាបិចគេនៅត្រង់ណាអីហ៊ីហត់អត់បានពីណាមកបិចហ្នឹងបាអត់អត់បានពីណាមកប៉ាទៅការមិនហ្នឹងអូប៉ាទៅការបានបិចហ្នឹងមកអូនប៉ាទៅការបានបិចហ្នឹងមកមែនអីអត់តាញ់តអត់តាញ់មើអូនសេមើចាញ់ណាមើងោប៉ាសេចាញ់សោះនោះឡាននេះនេះចាញ់ដាច់វិញមើណែបងប្អូនបិចអូនបូរិនណាឡោយណែបិចគេមានរូបតកតាឡើងខ្ជូតណែអាប៉ាទៅការងារមិញគេទទួលភ្ញៀវគេឲ្យរូបតកតាហ្នឹងមានបិចសេបានទៀតអូនបូរិនចេះណាមានបិចលេងរើសភៅហ្មងរើសភៅអីហ៎មើលសែបងប្អូនមើលសោអសកគេសែមិនណាអសកភ្លេចនៅអសកភ្លេចនៅម៉ាក់រៀនណាអមើលសែកន្លែងណាឲ្យស្អាតអូចិត្តទៅហុកអូនបរិនកោបងប្អូនហើយណែមើលឈប់ប៉ារើកន្លែងនេះនេះមើលអូនកោមើលកោអីកោហៅកោមើលអូនចេះកោរុកតកតាដែរជួយមើលអូនបរិនកោរុកតកតាអត់ហោថតមើលហោកោអត់មកអីអូនគ្រូអាហ្នឹងអឺអូនហោចាំមើលហោមើលអូនបរិននឹងគោហុកអូនោះជើងអានោះអីកូននោះហុំអូននោះហុំនោះហុំម៉ាត់នោះហុំម៉ាត់មនុស្សធំអូយនោះណាអូយដៃអានោះហ៎មើលបិទវាចាញ់មើលបងប្អូនអូយគាត់ភ្នែកអូយណាជើងមើលណាជើងណាណាជើងអូនេះបងប្អូននេះជើងមើលហកគូសាសម៉ៃហកគូហកគូសាសម៉ៃហកគូរុំមនុស្សឲ្យបងប្អូនមើលអើចាំមើលដាក់លើតុកហ្នឹងឲ្យស្រួលគូគាត់ហើយបងប្អូនចាំមើលអូនបូរិនគូចាញ់អីចាំមើលមើលស្អីណោះចាំមើលអូនបូរិនគូហើយចាំម៉ាក់ថតរូបបូរិនគូឲ្យមើលបងប្អូនមើលយល់អត់ចាំមើលសិនឥឡូវបាំងអូនបូរិនមើលឃើញទេចាំមើលដល់ពេលគូរួចចាំខ្ញុំបង្ហាញឲ្យអូនបូរិនបង្ហាញនេះណោហើយណែបងប្អូនហើយណាសុំសុបអស់ហើយនេះនេះនោះទូចនេះអូមនុស្សទូចហើយមើលប្រាប់បងប្អូនមើលឯណាដៃណាស់ឯណាស់ដៃហ៎អូចេះប្រេកទៀតនៅមើលនៅក្នុងសភៅណាស់ដៃនេះអូនងដៃអានេះដៃលើអានេះដៃទូខោខោអូហើយណាស់ជើងណាស់ជើងតកតាណងហើយមានភ្នែកទេនេះនេះឡំនេះអូយមានភ្នែកមានដៃមានជើងអត់មានមាត់ទេឥឡូវគូមាត់សិននេះមាត់នេះណាមាត់ណានេះណាណាអូនោះមាត់ទៅបងប្អូនឲ្យនៅភ្នែកអានោះអីម៉ោះអូយហុកអូនបរិនឡើយណាបងប្អូនលេចាញ់ហើយបងប្អូនណាចាញ់លទ្ធផលហើយអូនបរិនគូរូបមនុស្សនេះបងប្អូននេះឥឡូវខ្ញុំឲ្យមើលណានេះរូបមនុស្សអូនបរិនណានេះអានេះដៃអានេះដៃអូនហើយឈប់មកមើលសិននេះជើងអូនបរិនបងប្អូនណែហើយនេះច្រមុះអូអានេះមាត់ហ៎ដល់រៀមដៃមាត់រៀមដៃ3អានេះច្រមុះអូយភ្នែកហើយណែអូយលោកអាយលោកមើលហុកមនុស្សអូនបរិនណែដាក់រៀមដៃអូយមកវាអត់តាំងតោះអស់តាំងអូនបរិនតិចទៀតចូលរៀនហើយចាំមើលចូលរៀនដល់មិនទេចាំមើលអត់តន់ចេះអសអីមួយផង
ថ្ងៃមុនម៉ាក់ពហៀនអសូកោឥឡូវអត់ចេះហេអសូកោគេសេធ្វើម៉េចអសូកោអូនសេសូកោមើលអូនសូកោគេសេធ្វើម៉េចណោះម៉ាក់ហៀនសូកោអូនលេងណោណោអសូកោហោះឯណាសក់អាអូនបរិនចេះតើមើលណែអសូកោអូនបរិនណែអាម៉ាក់ហ្នឹងភើថាអូនអត់ចេះសេនេះអសូកោអូនបរិនចេះសេតើណែសក់កោឯណាណែសក់វាណោនេះសក់អាអីវ៉ាយខ្លួនណាខ្លួនវាថាអូនបូរិនអត់ចេះសរសេរអូនបូរិនចេះសរសេរតើអូនចេះសរសេរសូកោដែរណាកូនណោះបាទ